សូមឆ្លើយ comment បងមួយគាត់ថាឲ្យខ្ញុំជួយបង្ហាញផងគាត់ចង់រកស៊ីជាមួយខ្ញុំប៉ុន្តែអត់ដឹងថារកស៊ីមុខរបរអីគេព្រោះគាត់ជាបុរសណាចាហើយរាល់ថ្ងៃគាត់លក់ស្ករទាញចាសូមអធ្យាស្រ័យផងចាបងមិនថាបងលក់អីទេចាបើសិនជាបងលក់អីក៏ដោយប៉ុន្តែបងចង់រកស៊ីជាមួយខ្ញុំខ្ញុំអត់មានអីរកស៊ីទេខ្ញុំមានលក់តែផលិតផលលក់តែអីតិចតួចហ្នឹងបងចាប៉ុន្តែគ្រាន់តែថាចេះការរកស៊ីគឺយើងត្រូវចាប់ឲ្យចំគោលដៅមួយមួយបងឃើញហើយចាបើសិនជាយើងមានដើមទុនតិចតួចយើងលក់អីវ៉ាន់គ្រប់មុខច្រើនមុខពេកគឺយើងរត់អត់រួចទេពីព្រោះគេយើងអត់មានលុយសម្រាប់ខាតយើងអត់មានលុយសម្រាប់ទិញគ្រប់ brand គ្រប់មុខអីទេចឹងខ្ញុំ recommend បងបើសិនជាបងចង់រកស៊ីជាមួយខ្ញុំបងមានដើមតិចតួចបងទៅមើលមើលថាតើមេក្រុមណាល្អចាអ្នកណាគេដែលគាត់បរៀនលក់បានល្អអញ្ចឹងបងចូល team អ្នកនោះទៅចាទៅទិញគាត់ទៅតិចតួច50ដុល្លារ100ដុល្លារគាត់ចូលរកស៊ីជាមួយគាត់បានណាចារៀនរកស៊ីជាមួយខ្ញុំរៀនរកស៊ីជាមួយនឹងមេ team នឹងទៅចាហើយបើថាមកខ្ញុំផ្ទាល់គឺខ្ញុំបានត្រឹមតែមកចែកម្លែកបានត្រឹមអីចឹងទេបើថាឲ្យខ្ញុំទៅបរៀនផ្ទាល់ខ្ញុំអត់សូវមានពេលនៅក្នុងការបរៀនអញ្ចឹងណាប៉ុន្តែបងអាចលក់ផលិតផលខ្ញុំបានដោយចាប់ផ្ដើមត្រឹមតែ20 30ដុល្លារ50ដុល្លារបងស្រឡាញ់អីបងធ្វើនឹងទៅប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចចាបើសិនជាយើងមានដើមទុនច្រើនហើយចាយើងកុំដើរផ្លូវខុសកាលណាតែយើងដើរផ្លូវខុសនឹងយ៉ាងម៉េចដើរផ្លូវខុសមានន័យថាអ្នកខ្លះទៅបានលុយតិចតួចចាចេញរកស៊ីជាមួយ NNP រកលុយបានច្រើនទៅលក់នេះលក់នោះបាត់ដើមបាត់ចុងអស់លីងចឹងហើយបានខ្ញុំចង់ប្រាប់ថាចេះបើរកស៊ីមួយដឹងមួយគឺយើងជោគជ័យលឿនចាបើយើងរកស៊ីគ្រប់ brand តតែយើងមានដើមទុនសកួរខាតច្រើនហើយមានដើមទុនដាក់ច្រើនចាព្រោះឥឡូវនេះគេរកស៊ីដេញជើងគ្នាណាស់តាំងពីតម្លៃតាំងពីនេះតាំងពីនោះអញ្ចឹងបើសិនជាយើងមានដើមទុនតិចតួចយើងរកស៊ីមួយ brand ណា brand ណាបើអាចមើលមើលថា brand ណាដែលគេអាចដឹកនាំបងចាអាចធ្វើឲ្យបងបានជោគជ័យយើងប្រឹងទៅឃើញថាផលអញ្ចឹងចាំយើងធ្វើតែបើថាប្រឹងទៅអត់មានឃើញផលមិនបាច់ធ្វើទេអញ្ចឹងខ្ញុំ recommend បងមាន30 40ដុល្លារ50ដុល្លារ100ដុល្លារបងចូលទៅមើលចានៅក្នុង page ផាន់ក្រុមហ៊ុនខ្ញុំឬមួយក៏អឺផលិតផលដែលយើងកំពុងតែធ្វើការរកស៊ីរាល់ថ្ងៃនេះបងចាយើងធ្វើទៅចាអញ្ចឹងសម្រាប់អីក្តោយចាអញ្ចឹងបើសិនជាបងគិតថា OK បងលក់អីបានបងលក់នឹងឲ្យប្រឹងណាមិនគ្រាន់តែមកដាក់ដើមទុនរកស៊ីឲ្យយកបានទៅអង្គុយមើលណាបងណាឃើញគេធ្វើអីធ្វើតាមគេស្រឡាញ់មេ team ណាចូលមេ team ហ្នឹងចាពីព្រួយគេ NNP ឥឡូវចាអឺគេលក់គេបានផលដើមទុនតិចតួចលក់បានចាមិនចាំបាច់មានច្រើនទេចាអញ្ចឹងខ្ញុំនេះក៏គ្រាន់តែជាយោបល់ផនខ្ញុំចាបងអាចផ្លាស់ប្ដូរឬមួយក៏បងបន្ថែមជាមួយនឹងមុខរបរចាលក់ផលិតផលបានបងណាចាអរគុណ។